ឡើងកម្ដៅហើយរុស្ស៊ីអាចនឹងកំពុងតែគម្រាមប្រើអាវុធគីមីអាវុធជីវសាស្ត្រទៅលើអ៊ុយក្រែនបងប្អូនជាទីគោរពរាប់អាននេះគឺជាការព្រមានក្នុងការគម្រាមកំហែងសន្តិសុខនៅក្នុងតំបន់ដែលរុស្ស៊ីបានព្រមានជាបន្តបន្ទាប់ក្រោយតែពីការប្រើប្រាស់អាវុធនុយក្លេអ៊ែរឥឡូវនេះរុស្ស៊ីបានព្រមានប្រើប្រាស់អាវុធជីវសាស្ត្រអាវុធជីវសាស្ត្រគឺជាអាវុធប្រភេទ បង្កើតនៅសារធាតុគីមីឬក៏បង្កើតនៅរោគឆ្លងនានានៅក្នុងតំបន់នៃប្រទេសអ៊ុយក្រែនអាវុធប្រភេទនេះធ្វើឲ្យមានបញ្ហាគ្រោះថ្នាក់ខ្លាំងណាស់ទាំងប្រជាជននិងអាយុជីវិតរបស់មនុស្សនិងប៉ះពាល់ខ្លាំងណាស់សម្រាប់ភាពរស់ដែលរស់នៅលើផែនដីនៅក្នុងតំបន់ជាពិសេសការប្រមានអំពីសំណាក់រុស្ស៊ីនេះបន្ទាប់ពីការវាយប្រហាររុស្ស៊ីទៅលើអ៊ុយក្រែនគឺមិនទទួលបានលទ្ធផលជោគជ័យ នៅពេលថ្មីថ្មីនេះប្រព័ន្ធផ្សព្វផ្សាយរដ្ឋរុស្ស៊ីបានលើកឡើងថាអាមេរិកមានមន្ទីរពិសោធន៍ផលិតអាវុធគីមីនិងអាវុធជីវសាស្ត្រនៅក្នុងទឹកដីនៃប្រទេសអ៊ុយក្រែនជាការចោទដែលលោកចូបៃដិនបានអះអាងជាពាក្យកុហកប្រឌិតហេតុផលដែលលែងអ្នកណានឹងក៏លែងទទួលស្គាល់នៃជំនាញនេះរបស់រុស្ស៊ីដែរលោកបៃដិនបានអះអាងកាលពីថ្ងៃច័ន្ទទី21ខែមីនានេះថានេះគឺជាសញ្ញាច្បាស់ណាស់ ដែលចង់បញ្ជាក់ថារុស្ស៊ីអាចនឹងប្រើប្រាស់អាវុធគីមីឬក៏អាវុធជីវសាស្ត្រមកលើប្រទេសអ៊ុយក្រែនផ្អែកទៅតាមការពន្យល់របស់លោកឌីមេទ្រីមេនីកអ្នកស្រាវជ្រាវជំនាញរបស់រុស្ស៊ីប្រចាំវិទ្យាស្ថានបារាំងដើម្បីការសិក្សាអន្តរជាតិហៅកាត់ថា ISOI ការចោទប្រកាន់របស់អាមេរិកមានកន្លែងផលិតអាវុធគីមី នៅអ៊ុយក្រែននោះគឺរុស្ស៊ីធ្លាប់បានលើកឡើងជូនណាមកហើយដូច្នេះវាគឺជាការបារម្ភពិតប្រកបរបស់រុស្ស៊ីតែក៏អាចជាការលិចមួយដើម្បីអនុញ្ញាតឲ្យរុស្ស៊ីអាចប្រើប្រាស់អាវុធប្រភេទនេះទៅលើអ៊ុយក្រែនដែរតែអ្វីដែលយើងកំពុងតែសួរថាតើរវាងសម្ដីលើកឡើងដែលវាគ្រាន់តែជាលេសរបស់រុស្ស៊ីដើម្បីផ្ដល់ហេតុផលឲ្យខ្លួន អាចប្រើប្រាស់អាវុធគីមីថាតើវាអាចជាការភ័ន្តច្រឡំឬមួយក៏ជាការបារម្ភពិតប្រាកដមែនរបស់ភាគីរុស្ស៊ីឬយ៉ាងណាតាមពិតរុស្ស៊ីគឺធ្លាប់បានលើកឡើងថាកាលពីឆ្នាំ2008ម្ដងរួចទៅហើយកាលពីក្នុងវិបត្តិនៅហកស៊ីថាមានមន្ទីរពិសោធន៍ផលិតអាវុធគីមីនិងអាវុធជីវសាស្ត្រនៅអ៊ុយក្រែនអ្វីដែលយើងអង្កេតឃើញនៅពេលនេះ គឺថាខាងភាគីរុស្ស៊ីក៏ដូចជាមានការព្រួយបារម្ភមែនទែនប្រសិនបើយើងអាចអានៅប្រភពជំនាញមួយចំនួនពីថ្នាក់ដឹកនាំនយោបាយក៏ដូចជាកងទ័ពរុស្ស៊ីវាគ្រាន់តែន័យថាភាគីរុស្ស៊ីគឺមានការបារម្ភនិងបញ្ហានេះយូរណាស់មកហើយដូច្នេះហេតុអ្វីបានជាអាចលើលំគ្នាបើយើងសន្និដ្ឋានមកថាពលគឺនេះគឺរុស្ស៊ីកំពុងតែដើរដល់ដំណាក់កាលមួយឈានមកមានបញ្ហា ដើម្បីធ្វើជាលេសផ្ដល់ហេតុផលឲ្យខ្លួនអាចប្រើប្រាស់អាវុធប្រភេទនេះនៅក្នុងថ្ងៃខាងមុខរបស់អ៊ុយក្រែនជាងនេះទៅទៀតពេលនេះគឺរុស្ស៊ីកំពុងតែបដូរយុទ្ធសាស្ត្រវាយលុកនិងប្រយុទ្ធនៅអ៊ុយក្រែនតាមរយៈការឡោមព័ទ្ធទីក្រុងនិងការរៀបចំក្រឡាអុកយុទ្ធសាស្ត្រដើម្បីបញ្ឆេះសង្គ្រាមលោកតែប៉ុណ្ណោះដូច្នេះនៅក្នុងយុទ្ធសាស្ត្រ បែបឡងពតបែបនេះគឺជាការប្រើប្រាស់អាវុធគីមីដែលអាចមានផលប្រយោជន៍ច្រើនពីព្រោះថាវាអាចបន្ថែមល្បឿនធ្វើឲ្យអ៊ុយក្រែនឆាប់ចុះចាញ់ដែលត្រូវរុស្ស៊ីឡងពតកាន់តែលំបាកចំពោះការដកដង្ហើមនិងករណីនាំគ្នាចុះចាញ់តែម្ដងដូច្នេះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតសូមមេត្តាជួយ Subscribe និង Like